ល់គ្រប់អញ្ជើញដល់បងប្រុសចន្ទថនចាដែលមកពីខាងប្រទេសប្រេខាងត្បូងចាសូមគ្រប់អញ្ជើញបងជំនួសឲ្យលោកវិបលបាទខ្ញុំបាទសូមជម្រាបសួរដល់លោកប្រធានលោកអនុប្រធានក៏ដូចជាលោកប្រធានថ្មីនៃ CNOPO ទាំងអស់ជាទីគោរពបាទហើយក៏លោកស្រីនិងកញ្ញាទាំងអស់ដែលកំពុងទេសនានិងកំពុងរួមជាទីគោរពនិងជាទីស្រឡាញ់ពីខ្ញុំបាទបាទខ្ញុំបាទជាពលករនៅកូរ៉េខាងត្បូងហើយខ្ញុំបាទមានសេចក្តីសោមនស្សរីករាយត្រេកអរដែលបាទចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិហើយមានតែគណៈបកសង្គ្រោះជាតិមួយទេដែលអាចសង្គ្រោះប្រទេសកម្ពុជាយើងឲ្យរួចផុតពីរបបផ្ដាច់ការលោកហ៊ុនសែនឲ្យបានរួចផុតពីនឹមត្រួតត្រារបស់យួនហើយទៅថ្ងៃខាងមុខនេះគឺជានឹមត្រួតត្រាថ្មីរបស់ចិនដែលចូលមកមួយកម្រិតទៀតដូច្នេះសេចក្តីសង្ឃឹមរបស់ខ្ញុំហើយតាមរយៈខ្ញុំក៏សូមផ្ដាំផ្ញើដល់បងប្អូនដែលកំពុងតែទេសនានៅតាមការ live តាម Facebook ផងដែរថាយើងត្រូវតែមានសង្ឃឹមឡើងជានិច្ចលោកគ្រូសុយសេងហុងក៏មានប្រសាសន៍បាញ់មិញអញ្ចឹងថាអ៊ីស្រាអែលទោះបីជារយៈពេលយូរឆ្នាំក៏ដោយក៏គេនៅតែអាចធ្វើមាតុភូមិនិវត្តអាចចូលទៅកាន់កាប់ប្រទេសរបស់គេវិញបានប៉ុន្តែដូច្នេះយើងក្នុងនាមជាពលរដ្ឋខ្មែរយើងទៅថ្មីថ្មីនេះទេដូច្នេះសូមបងប្អូនកុំអស់សង្ឃឹមហើយយើងនៅតែបន្តទៅមុខទៀតយើងនៅតែធ្វើរហូតដល់តែឈ្នះរហូតដល់តែយើងអាចផ្ដួលរំលំនៅរបបផ្ដាច់ការលោកហ៊ុនសែនបានហើយខ្ញុំឃើញកន្លងមកនេះប្រជាពលរដ្ឋខ្មែរយើងគឺកំពុងតែរងចាំឱកាសដើម្បីនឹងធ្វើការផ្លាស់ប្ដូរពីព្រោះពលរដ្ឋកម្ពុជាគ្រប់គ្នាតែងតែរងនៅភាពអយុត្តិធម៌រងនៅអំពើហិង្សាឬក៏អ្វីផ្សេងៗដែលគាត់មិនចង់បានពីសំណាក់ការដឹកនាំរបស់លោកហ៊ុនសែនបាទដូច្នេះយើងគ្មានអ្វីដែលជាក្តីរំពឹងទៅលើគណៈបកប្រជាជនទេពីព្រោះគណៈបកប្រជាជននេះទាំងពីលើរហូតមកដល់ហើយនិយាយទៅគឺថ្នាក់កំពូលនៅខាងលើតែម្ដងគឺมันមានសមត្ថភាពទេហើយពិសេសគឺរដ្ឋមន្ត្រីរបស់គេមួយចំនួននោះគឺភាគច្រើនគឺសល់ចេញអំពីពួកអក្សរជនទេដូច្នេះហើយគេគ្មានអវ័យគ្មានមនសិការអវ័យនៅក្នុងការដឹកនាំប្រទេសជាតិឲ្យបានរីកចម្រើនទេហើយខ្ញុំបាទសូមកោតសរសើរដល់បងប្អូនទាំងអស់គ្នាដែលជាសមាជិកសមាជិកានៃគណៈបកសង្គ្រោះជាតិ CNOP នៅក្រៅប្រទេសដែលទោះបីជាពួកគាត់មានសញ្ជាតិបរទេសគាត់អាចរស់នៅប្រទេសគេបានប្រកបទៅដោយសេចក្តីសុខសាន្តសុខដុមរមនាចំពោះគ្រួសារគាត់ក៏ដោយប៉ុន្តែពួកគាត់នៅតែរក្សានៅបេះដូងស្រឡាញ់ប្រទេសកម្ពុជាហើយចង់ឃើញប្រទេសកម្ពុជាមានការរីកចម្រើនមានការអភិវឌ្ឍឲ្យបានត្រឹមត្រូវដូចជាប្រទេសដែលគាត់កំពុងតែរស់នៅផងដែរបាទដូច្នេះខ្ញុំបាទសូមអរគុណហើយសូមបញ្ចប់ប៉ុណ្ណឹងបាទសូមបាទបញ្ជូនទៅបងស្រីទឹកកំពុងវិញបាទសូមអរគុណបងបាទសូមអរគុណបងហើយចង់កុំមួយបាត់គេ